អត់មានណាគេឃើញទេត្រូវអត់បើឃើញក៏មកណាដំបងឡាយរឿងហ្នឹងគឺវាអញ្ចេះដោយសារតែ Brother យីនេះចេញមកពី domain របស់គាត់ហើយខ្ញុំចាក់ជ្រុចទៅកន្លែងហ្នឹងបត់កហើយកវិនកន្លែងហ្នឹងគាត់លោត flick មកកន្លែងហ្នឹងដោយសារតែគាត់ flick លឿនពេកអញ្ចឹងទៅអត់ត្រូវជាមួយនឹង combo បត់កកន្លែងហ្នឹងបានអញ្ចឹងមិនគាត់សរសេរមកថាបើឃើញក៏មកណា ទៀតហើយអញហើយចាំបានផ្ទះបាញ់អត់ត្រូវមែន ហើយថ្ងៃនេះហ្នឹង Daddy Kirito គឺបានមកទៀតហើយដោយសារតែម្សិលមិញហ្នឹងគឺពុះគេសប្បាយមែនតើហើយឥឡូវនេះគឺដល់ម៉ោងចូលទៅថលមកខាង enemy ហ្នឹងគឺចង់ព្រួតធ្វើស៊ីខ្ញុំតែមានណាចូលមកដល់ជាប់ធួនជាប់ស្នេហ៍របស់ខ្ញុំមកដាក់ប៉ាំងឆ្កោះរុកឆ្កោះរុកដំមួយទៀតបត់កកន្លែងហ្នឹងទៀតបានហើយកវិនកន្លែងហ្នឹងគាត់ជន់ខ្ញុំតែជន់ខ្ញុំមានឈឺណាដោយសារតែខ្ញុំតាន់បាត់ហើយហ្នឹងបន្ទាប់ពីកវិនឥឡូវនេះដល់ Wenjin ម្ដង Brother Jin នេះដាក់ ulti លើខ្ញុំក៏អត់ឈឺដែរដោយសារតែខ្ញុំតាន់គាត់ដាក់ skill combo អត់ដាច់ខ្ញុំភ្លាមហ្នឹងគឺសឹងតែរត់ចោលផ្ទះខ្លួនឯងនេះហើយខ្លាចមុននឹងខ្លាហានណាស់ហើយ Brother ហ៊ានចាប់ខ្ញុំវាយមួយស្មើឥឡូវនេះមានអីទៀតនេះបត់កហលេងឃើញ Golan របស់យើង Kelly រៀងរោករ៉ាឥឡូវនេះខ្ញុំចោះទៅជួយហេទៅដល់ភ្លាមដាក់ស្នែ Leslie កន្លែងឆ្កឹះរុកឆ្កឹះរុកមកអាទីម៉ាត់យើងមានដាក់ប៉ាំងអាយ៉ាកិច្ចផុត Yeah. អាយ៉ាកិច្ចផុតរត់មកតង zoom zoom. កិច្ចផុតហ្នឹងបានតែលើកទី1ទេលើកទី2យើងដំដាក់ប៉ាំងយ៉ាងមកឆ្កឹះរុកឆ្កឹះរុកមកបាទឆ្អឹងយនីខ្ទេចក៏ប៉ុន្តែហ្គេមមួយនេះឯងមានរៀងកាចដោយសារតែគ្នាខ្ញុំ slow តែខ្ញុំសរសើរប្រាដល់កវិនមែនទេដោយសារតែគាត់គឺមានភាពក្លាហាននិយាយទៅចូលវាយខ្ញុំអត់មានខ្លាចអីទេអត់ដល់តែប៉ះ Daddy Kirito គឺអញ្ចេះដាក់ប៉ាំងមួយមកគេមាន damage ច្រើនចឹងគេរៀងក៏ក្លឿនដែរហ្នឹងណានេះ Leslie គេដេញបាញ់ខ្ញុំផុកចុះផុកឡើងកន្លែងហ្នឹងអស់ឈាមរៀងច្រើនដែរតែខ្ញុំកន្លែងនេះដាក់ស្នែមួយឆ្កឹះរុកឆ្កឹះរុកកន្លែងហ្នឹងហោះជើងមួយមកដំពើងមួយមកនេះតែប៉ុណ្្នឹងគឺដឹងតែធ្វើ Daddy បានហើយហើយសម្រាប់គ្នាយើងណាដែលមានតម្រូវការដាក់បញ្ចូលពេជ្រទៅក្នុង game Mobile Legends ទុកចាប់យក event ផ្សេងផ្សេងក៏ដូចជា collector ទៅចេញថ្មីឬក៏ skin Harith ចេញថ្មីគ្នាយើងអាចដាក់បាននៅខាង website ដាក់ពេជ្រ karinatopup.com ដោយសារតែដាក់នៅខាង website Karina Top Up គឺមានជាមួយនឹងតម្លៃសមរម្យខ្លាំងមែនទែនដាក់ភ្លាមបានភ្លាមខ្ញុំធានាសុវត្ថិភាពជូនដល់ខាងបងអ្នកគ្នាទៀតហើយចំពោះ event ដើមខែថ្មីរបស់យើងនឹងគឺ skin Harith skin Starlight ហើយជាមួយនឹង skin Kimmy Collector អញ្ចឹង complete ណាដាក់កាម៉ា Karina ក៏ដូចជា support ដល់ Kirito ខ្ញុំផងដែរខ្ញុំដើរទៅបើ QK ហ្នឹងគឺដើរទៅតែម្នាក់ឯងទេដោយសារតែខ្ញុំតាន់បាត់ហើយហ្នឹងហើយគ្នាគេកន្លែងហ្នឹងរៀងច្រើនគោសំដែរមាន Leslie មានឲ្យបាញ់ខ្ញុំរៀងផោកឈាមដល់កនេះប៉ុន្តែកន្លែងហ្នឹងខ្ញុំចូលទៅដល់ដាក់ស្នាមមួយដំយកបណ្ដោយបើនិយាយទៅគឺជាតិខ្លាំងដោយសារតែយើងដាក់ប៉ាំងមួយក៏ដឹងតែដាច់យកហ្មង។